បាទជំរាបសួរបងប្អូនជនរួមជាទាំងអស់ទីមិត្តរាយជាពិសេសបងប្អូនសប្បុរសជននៅក្រៅប្រទេសនៅពេលនេះខ្ញុំបានប៉ែនពលសុភានៅរាជការផ្សេងបានមកដល់វត្តសាមគ្គីរាំងសីសាជាថ្មីម្ដងទៀតហើយដោយបងប្អូនបានដឹងហើយថាវត្តសាមគ្គីរាំងសីនៅតែបន្តវត្តមានវត្តមានជនរួមគ្រួសារមកវិខាត់ព្រះវិហារដោយសារចំនួនដីធ្លីកាន់តែច្រើនឡើងច្រើនឡើងហើយឥឡូវនេះហ្នឹងគឺពេលដែលជិះម៉ូតូមកដល់ពេលយប់ហ្នឹងថ្ងៃឡើងរវល់ពេកដល់ខ្ញុំពូនមិញដល់អង្គុយត្រៀមតែអត់ដល់ញ៉ែនទេយាយចូលកូនវិញណានិយាយថាបានហើយអស់ហើយហើយតែក្នុងនោះក៏មានវត្តមានប្រព័ន្ធលោកអ៊ុកពេជ្រសំណាងផងដែរហើយដៃគាត់ហ្នឹងគេចាប់ដាក់គុកបាត់ទៅហើយតែអញ្ចឹងដល់ហើយយកមិនដែលមកហើយដល់ថ្ងៃនេះគេថាមកចាំប្តីដូចសាលាចាំប្តីអញ្ចឹងហើយមិនដឹងពេលណាគេដោះលេងមកដល់មានតាំងតំណឹងឯងតាំងតំណឹងទៅនៅព្រៃសឥឡូវគេបញ្ជូននៅព្រៃសណាបាទប៉ុន្តែខ្ញុំក៏បានតំណែងមួយដែរឥឡូវហ្នឹងឃើញថាលោកហូវ៉ាន់តំណាងរាជគណៈបក្សសង្គមជាតិនឹងជាប្រធានគណៈកម្មការទី10នៃរដ្ឋសភាហ្នឹងក៏កំពុងថាជួយអន្តរាគមន៍តាមផ្លូវច្បាប់កំពុងទៅរមេធាវីក៏ប្រាប់មកអញ្ចឹងណារមេធាវីយើងកំពុងទៅរមេធាវីដើម្បីជួយលោកអ៊ុកពេជ្រសំណាងហ្នឹងហើយគេមិនប្រកាសជាផ្លូវការទេគឺគេធ្វើរកមេធាវីចរចាជាមើលតើតើដំណោះសំណុំរឿងនេះវាយ៉ាងម៉េចទេប៉ុន្តែខ្ញុំមកថ្ងៃនេះហ្នឹងគឺនាំយកថវិកាចំនួន300ដុល្លារជូនអ្នកមីងហើយថវិកានេះគឺជាប្រាក់ឧបត្ថម្ភរបស់បងប្អូននៅក្រៅប្រទេសប៉ុន្តែឧបត្ថម្ភប្រាក់ហ្នឹងអត់តបើកផងប៉ុន្តែយកមូលនិធិអ្នករាយការណ៍ពិសេសហ្នឹងណាព្រោះឲ្យខ្លាចអ្នកមីងត្រូវការជាបន្តជាពិសេសទៅមើលគាត់ហ្នឹងអញ្ចឹងមិនអាចទុកយូរបានទេហើយពីថ្ងៃមីងហ្នឹងជីឡានទៅភ្នំបាទយកសរងយកទៅចែកជូនជនរងគ្រោះដៃទីនៅក្នុងបាតដែលជាអតីតអ្នកបរិយកលាហ្នឹងបងប្អូនយើងក៏ទេមករហូតតែអញ្ចឹងទៅគឺថ្ងៃហ្នឹងថ្ងៃសៅរ៍ផងតបាក៏បានដែរអញ្ចឹងត្រូវយកដកមួយធីនារីការពិសេសអញ្ចឹងអញ្ចឹងឥឡូវនេះគឺសូមថ្លែងអំណរគុណដល់សប្បុរសជនរបស់យើងគឺនៅប្រទេសបារាំងគឺអ្នកមីងលីមសំអាងដែលគាត់បានរៃអង្គាសគ្នាហ្នឹងបានចំនួន200អឺរ៉ូក្នុងនោះដូរបាន242.78 សេនថវិកាទាំងអស់នេះគឺទី1អ្នកមីងលីមសំអាងឧបត្ថម្ភ100អឺរ៉ូបងស្រីអាងវូជូឧបត្ថម្ភ50អឺរ៉ូលោកពូងួនសរិននិងភរិយាឈ្មោះជឿងសខុមព្រមទាំងបុត្រឧបត្ថម្ភ20អឺរ៉ូលោកពូម៉ិចសខននិងភរិយាឈ្មោះនាងសារ៉ាត់ឧបត្ថម្ភ20អឺរ៉ូលោកណាំធឿននិងភរិយាណាប់ថែមឈ្មោះណាប់ថែមព្រមទាំងប៉ុននឹងឧបត្ថម្ភ10អឺរ៉ូហើយគាត់ឧបត្ថម្ភនាយកមិញគឺតែពេលខ្ញុំដើររកលោកអ៊ុកពេជ្រសំណាងណាម៉ូតូគាត់ជិះលើម៉ូតូគាត់ទូរស័ព្ទមកពេលយប់ហ្នឹងក៏រៀបរាប់អញ្ចឹងទៅឲ្យខ្ញុំពលឹកផឹកមិញអត់បានតបើទេវល់ដល់ភ្នំបាទហើយក្នុងនោះថវិកាចំនួន242នេះគាត់ឧបត្ថម្ភលោកអ៊ុកពេជ្រសំណាងចំនួន100ដុល្លារឧបត្ថម្ភជនរងគ្រោះដៃធ្លីនៅវត្តសាមគ្គីរាំងសីអ្នកដែលមានលម្ងោះហ្នឹង70ដុល្លារព្រះសង្ឃរងរបួស40ដុល្លារហើយ32ដុល្លារហ្នឹងគឺឧបត្ថម្ភដល់ក្រុមអ្នករេការពិសេសហើយថវិកាសម្រាប់ព្រះសង្ឃហើយថវិកាសម្រាប់វត្តជនរងគ្រោះវត្តសាមគ្គីរាំងសីអត់តន់យកជូនទេដោយសារថាអត់តន់បើកផងអញ្ចឹងហើយលុយដែលមានលុយជូនលោកអ៊ុកប្រពន្ធលោកអ៊ុកពេជ្រសំណាងហ្នឹងគឺដកអ្នករេការពិសេសមកសិនយ៉ាងនេះ100ណាបាទតទៅមុខទៀតតទៅមុខទៀតហ្នឹងគឺឈ្មោះសប្បុរសជនរបស់យើងគឺនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីគឺគាត់បានផ្ញើមកសរុបហ្នឹងគឺចំនួន180ដុល្លារសហរដ្ឋអាមេរិកក្នុងនោះមានបងបូដារ៉ាគឺបងស្រីបូដារ៉ាហ្នឹងឧបត្ថម្ភ50ដុល្លារបងឆេងឧបត្ថម្ភ50ដុល្លារហើយបងនិយាយរួមតា2អ្នកហ្នឹងឯងបងបបងបូដារ៉ាហ្នឹងគាត់ឧបត្ថម្ភ100ដុល្លារហើយដល់ដល់ពេល100ដុល្លារហ្នឹងក្នុងនោះ50ដុល្លារឧបត្ថម្ភលោកអ៊ុកពេជ្រសំណាងហើយនឹង50ដុល្លារទៀតគាត់ឧបត្ថម្ភដល់កុមាររៃទឹកនោមប្រៃទទួលសង្កែហើយអញ្ចឹងសរុបទៅថវិកាគាត់អស់100ឯងអញ្ចឹងនៅសល់80ទៀតហ្នឹងគឺបងឆេងគាត់ឧបត្ថម្ភលោកអ៊ុកពេជ្រសំណាងហ្នឹងគឺ50ដុល្លារហើយ30ដុល្លារទៀតគាត់ឧបត្ថម្ភអ្នករាយការណ៍ពិសេសអញ្ចឹងថវិការបស់លោកអ៊ុកពេជ្រសំណាងហ្នឹង
របស់បងបូតារាហើយនឹងបងឆេងសរុបទៅគឺ100ដុល្លារអញ្ចឹងសរុបទៅ200អ្នកមុនហងណាបាទហើយជាបន្តទៀតគឺឈ្មោះសហរដ្ឋជនរបស់យើងគឺនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកហើយលុយនេះសិនតាន់បើកនេះទេហើយទៅយកនៅអូស្ត្រាលីហ្នឹងគេផ្ញើមកតាមបណ្ដាញខ្មែរហ្នឹងណាបើថាឥឡូវទៅយកលុយបើរវល់ពេកយកវត្តការទេអញ្ចឹងត្រូវយកលុយអ្នករាយការណ៍ផ្សេងអស់សិនអញ្ចឹងឥឡូវនេះគឺនៅកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកគឺបងរដ្ឋគាត់ឧបត្ថម្ភចំនួន600ដុល្លារហើយបងគីគាត់ឧបត្ថម្ភ50ដុល្លារអញ្ចឹងបងគីឧបត្ថម្ភ50ដុល្លារនេះគឺសម្រាប់កញ្ញាសិនរូសាត់ហើយចំណាយឯថវិកាបងរត់វិញ600ដុល្លារនោះក្នុងនោះគាត់ឧបត្ថម្ភលោកអុកពេជ្រសំណាងហ្នឹង50ប៉ែនពុទ្ធភាអ្នករាយការណ៍ផ្សេង50ហើយនៅសល់500ហ្នឹងគឺឧបត្ថម្ភស្បៀងអាហារដល់ជនរងគ្រោះនៅវត្តសាមគ្គីរាំងស័យអញ្ចឹងបានទៀតបានស្អាតខាងស្អាតហ្នឹងតែតំណែងអ្នករាយការណ៍ផ្សេងមកទៀតហ្នឹងអញ្ចឹងស្បៀងអត់ដាច់ទេចឹងបាទអញ្ចឹងឲ្យលុយនេះក៏អត់តន់ទៅបានដែរគឺនៅធនាគារទាំងអស់អញ្ចឹងឲ្យលោកអុកប្រពន្ធលោកអុកពេជ្រសំណាងសិនគឺលោកអុកពេជ្រសំណាងបាន50ហើយជាចុងក្រោយជាចុងក្រោយហ្នឹងគឺលោកពូវ៉ាន់សននិងអ្នកមីងវ៉ាន់សថននៅប្រទេសស្វីសហ្នឹងតាមរយៈអ្នករាយការណ៍ផ្សេងហ្នឹងគាត់ឧបត្ថម្ភច្រើនណាស់ជួយជនរងគ្រោះនៅអ្នកវត្តសាមគ្គីរាំងស័យនៅវត្តចាស់នៅលោពីងហើយអ្នកផ្សេងផ្សេងទៀតហ្នឹងគឺច្រើនណាស់អញ្ចឹងលើកនេះគាត់ផ្ញើមកចំនួន300ដុល្លារបើ300ដុល្លារគាត់ទៅទេមកវិញមុនហ្នឹងតិចអញ្ចឹងលុយអត់តានបានដែរបើថាតអ្នករាយការណ៍ផ្សេងឲ្យសិនក្នុងនោះ300ដុល្លារគាត់ឧបត្ថម្ភប៉ែនពុទ្ធា50លោកអុកពេជ្រសំណាង50ជនរងគ្រោះនៅវត្តសាមគ្គីរាំងស័យហ្នឹងគឺចំនួន200ដុល្លារហើយអញ្ចឹងលោកពូវ៉ាន់សនអ្នកមីងវ៉ាន់សកលហ្នឹងឃើញគាត់នៅប្រទេសស្វីសនោះគឺគាត់តាមដានព័ត៌មានហ្នឹងណាតាមអ្នករាយការណ៍ពិសេសខ្លះទៅតាមអ្នកបង្ហោះ YouTube Facebook ផ្សេងៗខ្លះទៅអញ្ចឹងគាត់តែងតែមានចិត្តអាណិតហើយគាត់នៅឆ្ងាយពិតមែនតែគាត់នឹកអាឡោះអាឡៃប្រទេសកម្ពុជាណាជាពិសេសជនរងគ្រោះហ្នឹងតែម្ដងហើយมันយូរមិនឆាប់ទេគាត់ថាគាត់នឹងត្រឡប់មកពេលដែលត្រឡប់មកហ្នឹងគាត់នឹងមកជួបជនរងគ្រោះហេតុដូច្នេះហើយឥឡូវនេះខ្ញុំសូមកុំឲ្យខាតពេលសូមអគុណថវិកាហ្នឹងសរុប300កញ្ញាមានសងសម្បត្តិសូមអធិស្ឋានសរុបទាំងអស់តាំងពីដើមទីដល់ចុងទី300ដុល្លារបាទខ្ញុំអរគុណចាស់ជាមួយនៅក្រៅប្រទេសវិញតែខ្ញុំបានខ្ញុំឲ្យជួបជ័យទៅពេលវេលាអរគុណ